អរគុណយើងចូលមកកានកម្មវិធីរបស់យើងហើយសួររឿងបងស្រីបន្តមិញសម្រាប់យើងបានលេខទូរស័ព្ទប្តីគាត់ហើយបាទហើយជាមួយចាំជាយាមតាក់ទងទៅប្តីរបស់គាត់ស្ាយសំលេងចង់ដឹងថាគាត់ដាច់ចិត្តអស់ចិត្តពីបងស្រីហើយឬក៏គាត់ចង់វិលត្រឡប់មកវិញដែរហើយមួយទៀតសំខាន់កូនព្រោះកូនមិនមែនកូនរបស់បងស្រីតែម្នាក់ទេចា៎កូនរបស់គាត់ដែរចា៎មានឈាមមកគាត់ដែរអញ្ចឹងចង់មិនចង់ត្រូវតែទទួលខុសត្រូវក្នុងនាមយើងជាមនុស្សណាព្រោះយើងវាខ្ពស់ជាងសត្វសត្វវាអត់មានការពិចារណាកើតកូនមកកូនចេះរកស៊ីអីខ្លួនឯងវាទៅណាទៅទៅតែមនុស្សអត់ទេចា៎បាទអញ្ចឹងត្រូវតែមកទទួលខុសត្រូវលេខទូរស័ព្ទបាទបងស្រីគាត់ឲ្យមកហើយបាទចា៎តើតោងចូលមិនអាចតតងបានទេចា៎ចាំបងមានលេខទូរស័ព្ទមានលេខទូរស័ព្ទផ្សេងអត់ទេតែគាត់យកទៅនឹងគឺខ្ញុំអត់ចាំទេបាទខ្ញុំចាំតែលេខខ្ញុំហ្នឹងលេខបងឲ្យមិញ0066ចាសរុបលេខហ្នឹងបងតេទៅអត់ចូលឬក៏ចូលធម្មតាខ្ញុំចូលខ្ញុំតេខ្ញុំមិញក៏ចូលដែរបាទចាហើយចុះថ្ងៃហ្នឹងមានតាក់ទងទៅទៀតអត់ទេខ្ញុំអត់បានតាក់ទងផងបាទមើលលេខមើលគេខ្ញុំចុចខុសបាទលេខហ្នឹងហើយបាទឥឡូវចុចអត់ចូលទេបាទមិនអាចតាក់ទងបានព្រោះគាត់ដោះស៊ីមនឹងចាញ់បាត់ហើយបាទអីមកចេះប្តីបបងឈ្មោះរីលីណាចា39ឆ្នាំប្រកបរបរនឹងរត់ម៉ូតូឌុបមានផ្ទះនៅខាងគិនស្វាយចាវត្តសរៃដេដោះហីចាម្ដុំនៅខាងក្រោយវត្តសរៃដេដោះនឹងបងចាបាទហើយមុនពេលដែលបងឆ្លោះគ្នានឹងគាត់ចង់និយាយថាគាត់អាសាស្វឹងស្រាអាសាជក់គ្រឿងញៀននេះធ្វើទុកបុកម្នងគ្រួសារខ្លាំងដល់ថ្នាក់ដល់បងទ្រាំអត់បានដល់ថ្នាក់និយាយបញ្ជួរគាត់ឲ្យចាញ់ទៅនឹងគាត់អត់ដែរចេះហូបស្រាទេគឺគាត់សាប់តែគ្រឿងញៀនតែគ្រឿងញៀនពេលណាគាត់បែកចឹងគាត់និយាយល្អរហឿងខ្ញុំរហឿងកូនរហឿងអីចឹងសកូនខ្ញុំជួយការងារអីបាទតែចាំទៅស៊ីអីចឹងទៅប៉ុន្តែកម្លាំងគឺខ្ញុំចេញទាំងស្រុងគឺគាត់បានរត់ម៉ូតូទេការងារផ្ទះពេលគាត់តែរត់ចឹងអត់មានលុយក៏ខ្ញុំមិនដែរថាដែរខ្ញុំសុខចិត្តខ្ញុំតែជឿគេសាច់ឈូកចឹងអោបអីសាច់គោចឹងអីគេលក់ដូរគឺខ្ញុំតែជឿគឺខ្ញុំតែបុលឲ្យហូបចិពាក់អង្គចិពាក់ទឹកដោះគោកូនខោក៏តបខោអីគឺហ្គាស់គឺលើគ្រឿងកៅបចប់គឺគាត់មិនដែរដឹងលើទេគឺមានគឺគាត់ហូបចា៎ហើយចុះគាត់ជាធម្មតាគាត់រត់ម៉ូតូដប់ចឹងគាត់បានប៉ុន្មានហើយបងហ្នឹងមួយថ្ងៃបានប៉ុន្មានចា៎គាត់រត់ឲ្យខ្ញុំដល់10,000ទេចា៎បានដល់10,000ទេបាន10,000ចា៎ចា៎ថ្ងៃខ្លះអត់ទៀតថ្ងៃខ្លះបានមកតើចុងការខ្ញុំចូលចិត្តញ៉ាំជើងមាន់ចឹងគឺគាត់ទិញជើងមាន់មក2ឲ្យខ្ញុំហើយនឹងឬក៏ឈាមជ្រូកមួយដុំតែប៉ុណ្្នឹងឯងព្រះគឺអត់មានខ្ញុំមិនដែរបុកទុំបណ្ដាញអីជាមួយគាត់រឿងដាច់ដោរឿងលុយរឿងកាក់ទេចា៎បាទហើយកៅពីលុយមកឲ្យបងយើងឃើញថាវាតិចតួចមែនតើរត់ម៉ូតូឌុបក៏ដោយប៉ុន្តែមួយថ្ងៃ10,000វាតិចណាស់ហើយចុះគាត់លុយកាក់អីគាត់ដែរទៅជូនម្ដាយរបស់គាត់ឬក៏សាច់ញាតិរបស់គាត់ផ្សេងទៀតអត់ទេកៅពីឲ្យបងអត់ទេពូលុយបើសិនជាមានអញ្ចឹងដូចថាមាននឹងមានដោយសារលុយខ្ញុំតែខ្ចីគេអត់មានទេពូអត់មានប្រាក់សោះមានលុយសោះអីទេពេលលុយដែលខ្ញុំទៅខ្ចីអង្ការឬខ្ចីគេអញ្ចឹងពេលម៉ែឲ្យគាត់មកអញ្ចឹងគឺខ្ញុំមានចិត្តខ្លួនខ្ញុំគឺខ្ញុំជូនគាត់50,000 30,000គឺខ្ញុំអ្នកជូនចំណែកគាត់គឺគាត់អត់ដែរឃើញឲ្យខ្ញុំទៅដែរបងថ្លៃឲ្យហ្នឹងបងអត់មានត្រូវជូនលុយគាត់ឬក៏បង់មលោះគាត់គឺគាត់ឲ្យមកយើងគាត់ឲ្យមករកថ្ងៃទៅគាត់ដំបូងគឺគាត់ឲ្យថាបើប្តីខ្ញុំគាត់ទៅធ្វើការសន្សំគាត់ឲ្យម៉ូតូនឹងជិះទៅតែបើអត់ទៅធ្វើទេក៏ឲ្យទៅរត់តក់តក់ទៅគ្រាន់ឲ្យប្រពន្ធកូនហូបបើអត់មានរកអីហើយណាមួយគាត់ដឹងថាបងថ្លៃគាត់អត់ចេះរកអីគេទៅរត់ម៉ូតូឯងគាត់អាំងតែខ្ញុំទេគាត់ក៏ដឹងដែរបងថ្លៃគាត់ប្រពន្ធមុនក៏គាត់ដឹងដែរថាខ្ញុំទេចា៎ហើយឡើយតាក់តងទូរស័ព្ទប្តីអត់បានខ្ញុំសូមបញ្ជាក់បន្តិចណាបន្ទាប់ពីបងរស់នៅជាមួយគ្នារយៈពេល3ឆ្នាំឃើញថាបញ្ហាវាមានមកច្រើនហូហែរហូតតែបងក៏អត់ចេះរស់ស៊ីអីគេហៅពីរត់ម៉ូតូឌុបអញ្ចឹងបើសិនថ្ងៃណាមួយម៉ូតូនឹងត្រូវបានដាក់ប្រចាំឬក៏ម្ចាស់គេយកទៅវិញដោយបងក៏អាចរកអីបានអត់រកអីបានទេគឺខ្ញុំអ្នករកហ្នឹងហើយឥឡូវនេះបងត្រឡប់មកនេះមិនត្រឡប់ទេបងមកខាងវិទ្យុ ABC ផ្សាយសំឡេងចង់រកដំណោះស្រាយតែចេតនារបស់បងចង់ឲ្យប្តីនឹងត្រឡប់មកជួបបងវិញអត់ទេ
ចិត្តខ្ញុំមិនខ្លាចតែពេលគាត់ត្រឡប់មកវិញអញ្ចឹងគាត់នៅតែមានបញ្ហាធ្វើបាបផ្លូវចិត្តខ្ញុំរយៈពេល3ឆ្នាំនេះខ្ញុំដោយថាខ្ញុំលាក់បាំងពីភ្នែកឪពុកម្ដាយខ្ញុំបងប្អូនខ្ញុំគេថាឲ្យខ្ញុំរហូតខ្ញុំយកប្តីមកដឹងគឺកំឡុងខ្ញុំរត់ដាក់មើងដាក់សទូចណារកចោលបាត់តគួនបើខ្ញុំមិនទៅទៅដឹកមកគាត់គឺគាត់មិនទៅរកតែធ្វើទេគាត់មិនចេះទេគាត់អត់ចេះគាត់សំអាងថាគាត់មិនចេះហែទឹកខ្ញុំទទួលស្គាល់អាហ្នឹងគឺបងបាននិយាយម្ដងរួចមកហើយប៉ុន្តែត្រឡប់មកវិញមានន័យថាបងនៅមានចេតនាចង់ឲ្យប្តីហ្នឹងគឺត្រឡប់មកវិញមករស់នៅជុំគ្រួសារវិញដូចថា100អញ្ចឹងដូចមានធំ99អញ្ចឹងអត់មានតែមួយទេដែលចង់ឲ្យមកនោះព្រោះខ្ញុំខ្លាចតែសោះបានគាត់បានចង់ឲ្យគាត់មកវិញចាំគាត់នៅតែប្រឹកចឹងឲ្យខ្ញុំជិះពាក់គេចឹងគាត់ទៅហួរហើយអីដែលសំខាន់ហ្នឹងផែបងស្រីគាត់គាត់ថាចង់ឲ្យមកវិញដើម្បីរកលុយចាខ្ញុំចង់ឲ្យមកជួយសងគេទេបើសិនជាគាត់មកគឺខ្ញុំឲ្យតំណស្រ័យគឺឲ្យគាត់ជួយរកសងគេខ្ញុំជិះពាក់គេចាចៃដងគាត់មកវិញគាត់រកបានឲ្យបងបានតែមួយខែថារកឲ្យមួយខែចឹងតែខែបន្តមកមួយពេលខ្លីឲ្យគាត់ប្រពត្តអាគ្រឿងញៀននឹងដដែលអត់ជួយរកលុយដដែលហ្នឹងចាដល់បានខ្ញុំពិបាកថាខ្ញុំគាត់មិនចង់ឲ្យគាត់ត្រឡប់មកវិញហើយបើគាត់ចង់ត្រឡប់មកវិញគឺគាត់ជួយមករកសងគេទៅកុំទុកឲ្យតលាក់បញ្ហាដែលបងនិយាយរៀបរាប់មកនេះវាធ្លាប់កើតមានអត់ទេពីមុនមកអត់ដែរមានទេពូទំលើកនឹងទេដែលគាត់ចោះចេញទៅនៅផ្ទះម្ដាយនឹងឯងនោះចាធ្លាប់ដែរតែវាមិនខ្លាំងដូចរាល់ថ្ងៃហ្នឹងដូចលើកនឹងមែនទេចាមិនដែរមានពូនិយាយចង់ដូចថាចេះពីមុនមែនពីមុនដូចថាគាត់បែកខ្ញុំគិតថាដោយពាក្យបងអូនគាត់ថាគាត់ជក់អញ្ចឹងខ្ញុំមានអារម្មណ៍ថាគាត់ពីមុនប្រហែលជាគាត់ធ្លាប់ជក់ដោយបងអូនគាត់និយាយមិនតែខ្ញុំអត់ចាប់អារម្មណ៍ទេតើពេលតែម្ដងហ្នឹងខ្ញុំមិនដែរមានបញ្ហារយៈពេល3ឆ្នាំហើយខ្ញុំមិនដែរមានបញ្ហាទេទោះបីមានបញ្ហាតិចតួចអីគឺខ្ញុំលាក់នៅក្នុងចិត្តខ្ញុំមិនដែរទៅនិយាយឲ្យបងប្អូនខ្ញុំហើយឲ្យខ្ញុំដឹងទេព្រោះប្តីនេះគឺខ្ញុំស្រឡាញ់គឺខ្ញុំយកតែខ្លួនខ្ញុំប្តីខ្ញុំមុនខ្ញុំការពេញច្បាស់ប្តីនេះរៀបមិនដែរមកឲ្យបងប្អូនដឹងឮទេតែខ្ញុំដឹកសមាធិពាក្យដែរខ្ញុំនិយាយថាបើបងឯងនៅតែប្រព្រឹត្តនៅមុខខ្ញុំណាបើបងឯងទៅណាប្រព្រឹត្តណាខ្ញុំមិនថាទេខ្ញុំទុកឱកាសឲ្យប្តីដែរតែខ្ញុំប្រាប់ថាខ្ញុំនឹងប្រាប់ប៉ូលីសខុំយើងឲ្យគាត់ធ្វើការអញ្ជើញឲ្យឡើងឲ្យកែខ្លួនទៅព្រោះជាពាក់គេអត់ស៊ីខ្លាំងណាស់បើគាត់អត់មានចេះអីគាត់ចេះតែរត់បន្តទៅគាត់មិនចេះតែធ្វើសំដងធ្វើអីណាបាទឥឡូវត្រឡប់មកវិញបងនៅតែមានចិត្តចង់ឲ្យប្តីត្រឡប់មកផ្ទះបាទប៉ុន្តែខ្លាចដែរបាទមិនថាមិនខ្លាចទេខ្លាចតែគាត់មកគឺគាត់នៅតែប្រព្រឹត្តរឿងនឹងបន្តទៅទៀតអឺសម្រាប់ខ្ញុំគាត់ថាប្តីបបងច្បាស់ហ่ะបើសិនជាគាត់ត្រឡប់មកវិញហើយគាត់នៅតែខ្សែពុកមួយមិត្តភ័ក្ដិរត់ម៉ូតូដូចគ្នាឯងឬក៏មិត្តភ័ក្ដិនៅក្នុងភូមិឃុំរបស់គាត់នឹងតទៀតអាការខ្សែគ្រឿងញៀនអាការជក់គ្រឿងញៀនហ្នឹងគឺវានៅតែមានបន្តនឹងឯងហ្នឹងហើយហើយអឺមួយវិញទៀតខ្ញុំគាត់ថាបើសិនជាអាសកម្មភាពរបស់គាត់នៅតែបន្តពេលដែលបងបានប្តីបបងត្រឡប់មករស់នៅក្នុងក្រុមគ្រួសារវិញជីវភាពគ្រួសារបងមិនធំថាអឺដូចសពថ្ងៃនេះអាចនឹងចាប់ជាងនឹងថែមទៀតហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបងគួរតែកាត់ចិត្តទៅរឿងប្តីបបងហើយយើងចាប់អារម្មណ៍មួយទៀតហ្នឹងគឺលេខទូរស័ព្ទឲ្យមកតាក់ទងអត់ចូលទេលេខហ្នឹងគឺបិទហ្មងបាទគឺដកចេញពីទូរស័ព្ទហ្នឹងសរបញ្ជាក់ឃើញថាប្តីបបងអត់ទទួលខុសត្រូវទេដូចខ្ញុំនិយាយមិញអញ្ចឹងអត់ទទួលខុសត្រូវចំពោះបងព្រោះបងត្រឹមជាប្រពន្ធគាត់យើងសាច់តន្ត្រីណាតែអាកូនមកគាត់ឈាមមកគាត់ណាគាត់ក៏អត់អើពើចង់ឲ្យវាຫມាច់វាទៅចាគាត់ថាងាប់ទៅគាត់និយាយទេអញ្ចឹងប្តីបបងនឹងគឺចាលុយមកប្រហែលជាគាត់មិនអាចវិលត្រឡប់មករកបងវិញទេហើយបើសិនជាមករកបងប្តីអញ្ចឹងក៏បងមិនចាំទទួលដែរហ្នឹងហើយមិញហ្នឹងគាត់តាក់ទងឲ្យគាត់មកផ្សាយសម្លេងចង់ដឹងថាអារម្មណ៍មកគាត់យ៉ាងម៉េចបន្ទាប់ពីគាត់ចោះចោលប្រពន្ធក៏ទៅនៅស្ដាយសំណោះកូនស្ដាយសំណោះប្រពន្ធអញ្ចឹងណាតែនេះអត់ទេវាគិតវេះពីការទទួលខុសត្រូវបានក្នុងនាមជាឪពុកហើយនឹងប្តីបបងប្រិមត់បើយើងជួយចូលរួមផ្ដល់យោបល់ផងឥឡូវពេលនេះគឺវា
អ្វីអ្វីគឺវាមានតែទៅតាមដំណើរហ្នឹងឯងព្រោះអត់ធាក់តងអត់បានទេហើយអ្វីដែលយើងត្រូវដោះស្រាយបន្តហ្នឹងគឺកូនបាទកូនគាត់ដល់តែ3នាក់ហើយកូនរៀនហាក់ទីប្រហែលខ្លះហើយបងហើយអាយុប្រហែលខ្លះហើយកូនខ្ញុំអូយយាយកូនបាទយ៉ាងហ្នឹងអាយុ14ឆ្នាំឈ្មោះអីហើយកូនឈ្មោះរុនសុខាកញ្ញាខួចបាទកញ្ញាខួចបាទចុះអូនខ្ញុំអាយុ9ឆ្នាំរៀនថ្នាក់ទី1ថ្នាក់ទី1ឈ្មោះបាទឈ្មោះរុនពុទ្ធិពុទ្ធិបាទសិខួចហ្នឹងហើយសិខួចថ្នាក់ទីប៉ុន្មានទី3ទី3 14ឆ្នាំហើយទៅថ្នាក់ទី3ចាគាត់រៀនជប់រៀនជប់នៅសាពីបញ្ហាអញ្ចឹងហ្នឹងហើយអឺអ្វីដែលត្រូវដោះស្រាយនៅពេលនេះគឺរឿងកូនហ្នឹងហ្មងបាទរឿងបំណុលធ្វើម៉េចបើអត់មានលុយសងគេគេរឹបអស់អីក៏អត់មានគេរឹបអស់ដែរចាហ្នឹងហើយហើយសុំខមមិននេះប្រិមត្តគាត់ចូលរួមពីបងវឌ្ឍនា TK គាត់ថាអប្រោះចាំតែដេកស៊ីឲ្យវាមកធ្វើអីគាត់ចូលរួមមកបងស្អីណាចាឲ្យបងក្រាន់តែជាចំណែកលើឲ្យមករងងាប់ស្អីទៀតអាមនុស្សចាំមកសៀតបែបនេះចាឲ្យបងផាន់សុកច័ន្ទឲ្យគេទៅចោះជីវិតបងនឹងភាសាជាងនេះបើឲ្យគេមកលើក្រោយគេធ្វើអញ្ចឹងទៀតបានចិត្តចាហ្នឹងហើយអឺ ABC របស់យើងអឺយើងនឹងឃើញរឿងមួយតើដឹងថាប្រិមត្តគ្រប់ត្រួតអត់ទេណាកូនបងស្រីហើយនឹងតាំងពីអ្នកនេះគឺប្អូនប្រុសច័ន្ទអាយុ9ឆ្នាំហើយនឹងខាងប្អូនស្រីខួចអាយុ14ឆ្នាំនេះ ABC គាត់ថាបើសិនជាបងស្រីយល់ព្រមណាយើងនឹងព្យាយាមតាក់ទងរកអង្គការដែលគេគាំពៀកុមារហើយឲ្យទៅនៅជាមួយនឹងគឺគេបានរៀនសូត្រគេបានកន្លែងស្នាក់នៅថែមទៀតនៅពីបន្តនៅជាមួយនឹងបងស្រីបងស្រីច្បាស់អត់មានលទ្ធភាពរកស៊ីចិញ្ចឹមកូនទេព្រោះថ្ងៃខ្លួនមួយចិញ្ចឹមកូនដល់តែ3នាក់ហ្នឹងហើយបើសិនជាទៅនៅមួយអង្គការគេមានពេលវេលាជាក់លាក់ក្នុងការរៀនសូត្រឲ្យត្រឹមត្រូវក៏លោកបានរៀនភាសាជាងនេះព្រោះអាយុ9ឆ្នាំទៅថ្នាក់ទី1អូនប្រុសនេះហើយបងស្រី14ឆ្នាំទៅថ្នាក់ទី3ហើយតាំងពីវ័យការសិក្សាវាដូចអត់សូវសមស្របមួយអាយុរបស់គាត់ទេជាប់លាប់ទៀតរៀនឈប់រៀនឈប់ទៀតចា៎នេះគ្រាន់តែជាគំនិតរបស់យើងណាដែលយើងគិតគូរគ្នាមិនមែនតោះឥឡូវទទួលប្រិមត្តចូលរួមសិនចា៎ឥឡូវជំរាបសួរបាទសួស្ដីចា៎សូមចាញ់បងបាទខ្ញុំក៏ដូចតែបងប្រុសមុនយ៉ាងដែរគាត់អង្គការឥឡូវយើងទូលាយដែរយើងទៅចូលនៅអង្គការគេទៅហើយផ្ញើកូនទីដើម្បីឲ្យគាត់រៀនសូត្របន្តទៅហើយគាត់តែមានកូនមួយតូចហ្នឹងគាត់ទៅធ្វើការនៅតាមផ្ទះឬក៏តាមហាងណាក៏អាចមានសម្រាប់ល្អទៀតហើយប៉ន្តែឯងសួរតែគាត់ខ្ញុំចូលរួមបងថាមិនបាច់ទេសម្រាប់ជីវិតគាត់អត់មានមានតែគាត់មិនឆ្លាញ់គាត់ចា៎ហើយនិយាយគឺទោះឆ្លាក់គឺគាត់ខាងស្រីឯងគាត់ព្រមរបស់យើងបានហ្នឹងហើយហើយបើសិនមកកូនមកបងទៅនៅមួយអង្គការបងគិតមិនបាច់ដែរគណិតបងបងណាអត់ដែរទេបើសិនជាគាត់មានអង្គការជួយអបថាមនេះថាឲ្យកូនខ្ញុំបានរៀនសូត្រនឹងខ្ញុំសុខចិត្តដាក់កូនខ្ញុំនឹងអង្គការឲ្យគាត់បានរៀនដែរឲ្យគាត់បានរៀនទៅមានអនាគតទៅមុខទៅបីកន្លែងហ្នឹងយើងគិតឲ្យច្បាស់ហ៎បងព្រោះបងឯងអត់មានអីចែកឲ្យកូនទេណាបងឯងមានអីចែកឲ្យកូនទេអញ្ចឹងអ្វីដែលយើងត្រូវចែកឲ្យគាត់បាននៅពេលនេះគឺមានតែចំណេះស្វាស្វែងឲ្យគាត់រកចំណេះតែខ្លួនឯងហើយចំណេះហ្នឹងក៏យើងអត់មានលុយឧបត្ថម្ភគាត់ទៀតអញ្ចឹងមានតែយើងពឹងទៅលើខាងអង្គការបើតែគេមានគោលដៅមានគោលការណ៍របស់គេគាំពៀក្មេងផ្ដល់កន្លែងឆ្នាំនេះឲ្យក្មេងបានរៀនសូត្រក៏ទៅមុខទៀតគាត់មានការងារគាត់អាចរកស៊ីឬក៏ធ្វើការអីបានជីវភាពហ្នឹងហើយវាមិនជន់ដានដិតកាលដូចបងសពថ្ងៃអញ្ចឹងណានៅពេលដែលគាត់ធំឡើងហ្នឹងឥឡូវទទួលប្រិមត្តយើងចូលរួមមួយទៀតណាបាទតោះចាឥឡូវជំរាបសួរតោះមែនទេចាទេចាចាលើលពូនៅហ្នឹងហើយហ្នឹងហើយលពូខ្លោចបាក់បន្តិចណាចា៎អារឿងតូននឹងធំធំហើយលែងលេខតួ14ឆ្នាំហើយតែមានដាក់ទី3ហ្នឹងណាណាហើយគិតមើលវាអត់សមអីមកតោះណាហើយឆ្នៃឲ្យមើលរកអង្គការណាមួយដែលយើងអាចញ៉ាបានញ៉ាទៅហើយតូនតូចចឹងដូចគាត់និយាយចឹងណា
ដែលស្ញើបងប្អូនមានឪពុកម្ដាយស្ថានីយអាចស្ញើបានយើងជិះទៅធ្វើការទៅណាហើយរឿងការដល់កម្ដៅសងនោះយើងទៅដល់ពុកគុំទាំងកាត់ណាឲ្យស្មានអាឡៃមួយសំខាន់មួយទៀតសំខាន់បំផុតដល់រឿងប្រៃប្រពន្ធនេះអាចស្ដាយគ្នាឬៀបមិនអីៀបមិនឲ្យពុកគុំទាំងកាត់គេឲ្យដឹងឮទាំងអស់មិនមែនញ៉ាំយើងតែដឹងចោះចោលទៅបាត់ហើយហើយអីថ្ងៃក្រោយមកនៅប្រៃប្រពន្ធណាទៀតយ៉ាប់ណាហើយហ្នឹងណាយើងយើងគិតគូរដាក់ជាយ៉ាបាទអានេះរឿងព្រោះសំខាន់មកពីគេគឺដាក់ជាយ៉ាមិនមកចេញរាយទាំងឯងស្មានលោះយ៉ាងមានចាក់ទៀមទៀតណាចា៎តែពេលយ៉ារលួយបានគេវិលត្រឡប់មកវិញមកមកទៀមទៀតលុយចាយទៀតក៏ទៀតគេជីចាយលុយយ៉ាងណាយ៉ាណាអានេះរ៉ៃធ្វើធ្វើធ្វើវាដាក់ជាយ៉ាចិត្តគិតគូរទៅខ្លួនឯងបានមកចាប់មើលតាឥឡូវនេះឡាញ់ក៏ប្រកាសឬមួយក៏និយាយចាក់ទៀមទៀតមកយកណាស់មកហើយអានេះគុំគុំទៅកាន់អត់ទៀតឬពួកគេចាំបានហើយណាអត់ទៀតឡើយតែថ្ងៃក្រោយគេមករឿងយើងណាមករឿងយើងតែមួយចាក់ពីនិយាយទៅគុំគុំយើងបានដាក់ទៀមដល់ណាគុំគុំតែសំខាន់គាត់ខ្លាំងហ្នឹងចាហើយធ្វើឲ្យចេញទៅធ្វើការទៅណាញ៉ាអង្ការទៅយើងជិះការទៅហើយតែជាតាក់តងជាងហ្នឹងយើងដោះក្រៃជាមួយគុំគុំទៅកាត់តើមានវិធីការមានវិធីណាដែលយើងធ្វើអែដល់សងគេហើយគេក៏គិតតាមនឹងដែរណាចា៎គេមើលទៅយើងចា៎ឡូចា៎ដាច់បាត់ហ្នឹងបាទចា៎ហ្នឹងដាច់ទៅបាត់ហើយអរគុណប្រិមមយើងដែលចូលរួមផ្ដល់យោបល់បាទមានអីអាចចូលរួមជាមួយកម្មវិធីរបស់យើងបន្តទៀតឥឡូវខ្ញុំសួរបងម្ដងទៀតណាអឺភាពចាក់ស្ដាយយើងឃើញថាប្តីបងអត់ទទួលខុសត្រូវចំពោះបងនោះទេឃើញហើយបងយើងតាក់ទងតាមទូរស័ព្ទគឺគាត់បិទលេខបងចោលបាត់ហើយចា៎ហើយចុះបងមានគិតមួយទៀតថាបើតាក់ទងតាមទូរស័ព្ទអត់បានបងចង់ទៅរកគាត់ដល់ផ្ទះអត់ខ្ញុំចង់ទៅដែរតែវាផ្លូវចង់ទៅខ្ញុំចង់ទៅរឿងឲ្យគាត់ជួយហោសងគេទៅគេឲ្យគេមកបងបន្ទុកដល់ខ្ញុំមើលចង់គាត់ថាបើសិនជាបងទៅជួបគាត់គាត់មិនអត់ទទួលគាត់ត្រូវស្រួលគាត់ជេរតែឌីលបងម្ដាយក្មេកហ្នឹងក៏ចឹងដែរលើថាកាន់ជើងកូនផងកូនធម្មតាកូនគាត់គាត់នៅខាងកូនគាត់ហើយតែចង់និយាយថាគាត់អត់បានគិតគូរពីបងហើយនឹងចៅរបស់គាត់នោះទេហើយមួយវិញទៀតហ្នឹងហើយបើទៅទៅគេទទួលខុសត្រូវគេមកវិញហ្នឹងអាហ្នឹងអត់សូវអីទេទៅគេអត់ទទួលគេចេះតែដៀលយើងទៀតណាអាហ្នឹងវាប៉ះពាល់ដល់កិត្តិយសរបស់បងដែរខ្ញុំគិតថាមិនបាច់តាក់តងទៅតទៀតទេអាហ្នឹងគឺសោះបច្ចេកឃើញថាប្តីហ្នឹងគឺអត់ទទួលខុសត្រូវហើយមិនចឹងតាមចង់ចង់និយាយថាចេះមើលទៅបងស្រីដូចជាមិនចិត្តដាច់ពីប្តីព្រោះបាទទីមួយអឹងស៊ីមទូរស័ព្ទចាគាត់ចង់ឲ្យប្តីគាត់នឹងយកស៊ីមទូរស័ព្ទឲ្យគាត់វិញគឺគាត់ព្យាយាមដើម្បីបានតំណែងតំណងចង់មួយប្តីគាត់ឲ្យគាត់ត្រឡប់មកវិញអញ្ចឹងណាចាតាមអីដែលខ្ញុំស្ដាប់គាត់តាំងពីដើមឡើយចាហ្នឹងហើយខ្ញុំភាកច្រើនគឺខ្ញុំមិនចង់ឲ្យមកវិញហ្មងខ្ញុំមិនចង់ឲ្យមកវិញដោយសារដោយពូនិយាយអញ្ចឹងបើគាត់មកមានតែបញ្ហាមានតែលើដើមហ្នឹងខ្ញុំហត់តែដូចងាប់ទៅរួចអញ្ចឹងចឹងខ្ញុំអត់ទេគាត់ថាខ្ញុំចង់ឲ្យគាត់មិនមែនឲ្យគាត់មកផ្ទាល់យកស៊ីមមកខ្ញុំផ្ទាល់ទេគឺខ្ញុំឲ្យបញ្ញាតាមអ្នកណាក៏បានដែរព្រោះស៊ីមហ្នឹងវាសំខាន់សម្រាប់ខ្ញុំបាទដូចខ្ញុំឈឺខ្ញុំទៅគេនៅពេទ្យហ្នឹងហើយដោយសារស៊ីមហ្នឹងគឺយើងមានធានារ៉ាប់រងខ្ញុំគេពេទ្យចាវាអត់អស់លុយហើយចង់និយាយថាខ្ញុំគេពេទ្យក្នុងមួយយប់ខ្ញុំបាន10ដុល្លារវិញណាដល់ចឹងខ្ញុំអាចស៊ីមហ្នឹងខ្ញុំអាចຕົកព្រោះក្នុងខ្លួនខ្ញុំក៏ខ្ញុំមានជំងឺដែរចឹងខ្ញុំទៅຕົកចាព្រោះខ្ញុំអត់មានថាវិការអីទេហ្នឹងហើយចាអាហ្នឹងគឺជាការធានារ៉ាប់រងរបស់បងឥឡូវចឹងណាឥឡូវយើងឃើញថាពេលវេលារបស់យើងក៏វាកាន់តែដើរទៅមុខហើយឥឡូវសវណ្ណរាមានកំណត់មួយណាឥឡូវវាគ្រាន់តែជាកំណត់របស់ខ្ញុំទេបើមិនដូច្នេះព្រឹមមកយើងមានអីអាចចូលរួមមកបានឥឡូវអញ្ចេះទៅមុខទៀតប្តីបងយកវិញឬក៏មិនយកវិញអាហ្នឹងគឺជារឿងរបស់បងណាក៏ប៉ុន្តែម្លងពេលនេះអ្វីដែលខ្ញុំចង់ផ្ដល់យោបល់ជូនបងគឺក៏ដោយតែគ្រាន់តែជាកំណត់របស់ខ្ញុំបងត្រូវរកដំណោះស្រាយណាមួយឲ្យកូនពួកបងទាំងពីរនាក់នេះគាត់មានកន្លែងស្នាក់នៅសមរម្យហើយបានរៀនហើយជាប់លាប់ជាក់លាក់ជាងនេះ
អាយុមកកណោពីកណោហើយបងតើមានអ្នកទី1ទី2ហ្នឹងហើយអានអសរក៏មិនទាន់ចេះអានស្រួលបួលហើយកូនបងតា2ឆ្នាំនេះក៏មុំបាត់ហើយអសរអត់ទាន់ចេះអានស្រួលបួលថ្នាក់ហ្នឹងក៏មិនរៀនបានខ្ពស់អញ្ចឹងតែពេលហ្នឹងគឺបងត្រូវគិតគូរពីអនាគតរបស់គាត់ឲ្យបានច្បាស់លាស់ហើយឲ្យបានច្រើនជាងហ្នឹងអញ្ចឹងខ្ញុំគិតថាដំណាក់កាលនេះគឺកូនបងគួរតែទៅរកអង្គការណាទៅដើម្បីគេហ្នឹងឲ្យកូនបងថ្នាក់ហ្នឹងឲ្យរៀននឹងកូនពីរនាក់ហ្នឹងណាចាចំណុចមួយទៀតកូនតូចបបងម្ដាយហ្នឹងឪពុកបបងគាត់មានដែរតើបងអាចយកកូននឹងទៅផ្សារមួយឪពុកម្ដាយបងសិនទៅហើយបងធ្វើការបដើយកលុយនឹងសងបំណុលគាត់ផងហើយយកលុយនឹងឲ្យគាត់ទិញដងគូឲ្យកូនបបងអឹមផងចា៎ព្រោះគាត់ជាយាយជាតាយ៉ាងណាក៏គាត់បោះបង់ចូលចោលចៅគាត់ដែរចា៎អញ្ចឹងមកឲ្យរកការងារទៅហើយរកលុយមកសងគាត់ខ្លះឲ្យលុយទៅលើគាត់កាក់ចំណាយទៅលើកូនបបងខ្លះហ្នឹងហើយពូ9ខែរៀងរឹងដៃនឹងជើងដែរហើយបើសិនបងមានបញ្ហាកូនខ្ញុំ3ខែ3ខែ3ខែ12ថ្ងៃព្រោះគាត់កាត់ចា៎3ខែ12ថ្ងៃហ្នឹងក៏ដោយព្រោះឥឡូវនឹងដំណាក់កាលហ្នឹងគឺយើងមានតែត្រូវប្រឹងរស់លុយដើម្បីយកសងគេនឹងឯងគាត់មានពេលណាមើលពូបាទគាត់មានពេលមើលទេព្រោះអីអត់គាត់ខំខ្ញុំដោយសារអីជាការគិតបបងខ្ញុំគិតថាគាត់មិនអាចចោលចាំបបងបានទេដោយសារខ្ញុំប្រាប់ពូខ្ញុំអត់មានទេគឺខ្ញុំនឹងបងទី2បងខ្ញុំស្លាប់ហើយខ្ញុំទី2បងប្អូនខ្ញុំគេមានប្រពន្ធមានអីគេបែកគ្នាអស់ហើយតែខ្ញុំនៅក្នុងផ្ទះហ្នឹងនៅដីគាត់នៅក្នុងផ្ទះហ្នឹងបាទនៅផ្ទះខ្ញុំផ្សេងតែដីនឹងដីគាត់អញ្ចឹងខ្ញុំចាប់ពាក់លុយគាត់1100បាទចាអញ្ចឹងរាល់ថ្ងៃនេះគឺគាត់កំពុងតែខឹងខ្ញុំណាស់ហើយប្តីខ្ញុំនឹងខ្លាំងណាស់តែខ្ញុំអត់មានលទ្ធភាពបង់លុយពីគាត់ហ្នឹងហើយអញ្ចឹងទទួលប្រិមត្តយើងចូលរួមសិនហ្នឹងហើយតោះចាំស្ដាប់ការចូលរួមរបស់បាទបាទខ្ញុំនឹងស្វាគមន៍បាទបាទបាទសូមជើញបាទចាស់ស្ដាប់មកវិញគឺចំណុចសំខាន់ទី2គឺស៊ីមទូរស័ព្ទនិងបំណុលវិញគាត់ណាបាទបាទហើយបើរៀងស៊ីមម្ល៉េះចេះបើថាគេមិនអោគេចេញចប់ទេដាក់ស៊ីមចង់បណ្ដឹងនៅណានៅអីដែរអត់គេអាចទៅដល់អាជ្ញាធរមូលដ្ឋានទៅផ្ទះអាជ្ញាធរមូលដ្ឋានទៅឲ្យស្ដង់ឡាយគេបណ្ដឹងហ្នឹងហ្មងណាយើងអាជ្ញាធរដែរមូលដ្ឋានទៅជួយនិយាយមកទីមួយគឺឲ្យអាជ្ញាធរមូលដ្ឋានទៅប្រាប់ទៅសុំស៊ីនបន្លំមកវិញចំណុចទី2និយាយពីរឿងបំណុលហ្នឹងទៅឲ្យគាត់ធ្វើកិច្ចសន្យាជាមួយអាជ្ញាធរមូលដ្ឋានទៅដើម្បីគេសន្យាជួយសងបំណុលណាហើយបើសិនជាចាញ់ចាញ់ថាគេសន្យាឲ្យគេមកជួយសងឲ្យយ៉ាងម៉េចទៅនឹងប្រាប់ថាថារឿងសងបំណុលនេះវាពាក់ព័ន្ធទៅដល់រដ្ឋាភិបាលមែនទេគាត់ណាអាចរកការគេដឹងឲ្យចូលគេប្របាក់ខ្លាំងណាស់បបាក់ខ្លាំងណាស់ចម្រិតមានតម្រុយទៅឈឹមហ្នឹងដោយសារតែវានឹងគឺកន្លងមកវាខ្ចីតែចាំងប្តីទៅខ្វះការទទួលគាត់ទៅអញ្ចឹងទៅតែស្ទុំបងចាស់បំណុលទេសងទៅតាមរកធានអីចឹងណាគេតែមានទោះតាត់តែយើងគេយកចិត្តដាក់បងនិយាយគេអីអត់ណាគេសងគេទេគឺសងបងគេទៅតាមរកធានហ្នឹងណាព្រោះវាគេតែប៉ះនឹងរឿងបំណុលនោះតែបន្តែរឿងទីសំខាន់ហ្នឹងគឺអញ្ញាធម៌ទៅស្ដាប់ប្តីកន្លងណាគេជួយនិយាយទៅគឺអាចនឹងបាត់ទទួលទីទៅមកវិញបើយើងថាគេផ្ញើមកចេះខ្ញុំមិនទៅបើគេអាចនិយាយទៅតាមចឹងណាបាទអរគុណបាទហ្នឹងហើយស៊ីមនឹងបំណុលតែស៊ីមតែពាក្យងាយចូលដល់ស្រ័យទេចាប្រិមត្តគាត់ថាឲ្យបិទស៊ីមទៅហើយបើថ្មីទៅចាបាទទៅទូរស័ព្ទកន្លែងទូរស័ព្ទបាទក្រុមទូរស័ព្ទបាទបងប្រើបាទគេបិទទៅយើងបើកថ្មីវិញបាទបើចាំបានលេខរ៉ាប់រងនោះមកវិញចាបានលេខដដែលតើបងបាទលេខដដែលអញ្ចឹងគឺវាជាប់នៅក្នុងការទិញរ៉ាប់រងរបស់គេដដែលហ្នឹងឯងឈ្មោះបងបាទតាក់ស៊ីនបានមកបងហ្នឹងហើយតែដូចយើងនិយាយមិនអញ្ចឹងណារឿងកូនតូចនេះគឺមានតែតរោឲ្យសញ្ញារបស់បងនឹងឲ្យគាត់ជួយមើលទៅបើថាគាត់មិនហ៊ានឥឡូវចាំ ABC តាក់តងជំនួសបើថាគាត់អត់ហ៊ានយើងមើលគប់គាត់អីចឹងណាព្រោះកូនបងតូចនេះអង្គការក៏គេអត់ទទួលដែរតូចពេកកូនបងអាយុតែ3 4ខែនឹងអង្គការគេអត់ទទួលទេតែបើក្មេងតែ2នាក់នេះអង្គការគេទទួលហើយម្ដាយក៏បានអ៊ំក៏បានដែរហើយយើងចរចាឲ្យគាត់នៅក្នុងមួយខែប្រហែលបាទមិនយើងឲ្យយើងជួលតែយើងជួលជាទឹកចិត្តហើយណាចំណាយទៅលើថ្លៃតរោគូកូនមកយើងតែពេលយើងមានការងារធ្វើណាបងចាពួកប្តីបបងមើលទៅគឺអត់កើតទេអត់មកវិញទេចាកុំរំពឹងទៅលើគាត់បន្តទៀតណាបាទអានេះគឺគ្រាន់តែជាការចូលរួមរបស់ខាងក្រុមការងារ ABC របស់យើងទេហ្នឹងហើយអរគុណច្រើនអញ្ចឹងប្រិមត្តរបស់យើងបានតាមដានស្ដាប់រឿងរ៉ាវរបស់ខាងបងស្រីសរុបជារួមមកវិញគឺអត់មានដំណោះស្រាយអីទេពួកប្តីតែកតងអត់បានចាបាទអញ្ចឹងមាន ABC របស់យើងជួយគាត់បានហ្នឹងគឺរកអង្គការបាទ
ហើយបងយល់ព្រមអត់ទេ ABC នឹងຈັດការថ្ងៃហ្នឹងហ្មងតាក់ទងរអង្ការហើយយើងចង់ទៅលេងកូនពេលណាក៏បានដែរនៅលឹកកូនយើងទៅលេងបានទៅលេងកូននេះអញ្ចឹងចា៎បានហ្នឹងហើយចុះអូនបើទៅនៅមួយអង្ការបានរៀនបានកន្លែងស្នាក់នៅមិនដែរហើយម៉ាក់នឹងទៅលេងអូនមួយខែពីរខែឬក៏មួយខែពីរដងម្ដងអញ្ចឹងទៅបានអត់បានយើងបានរៀនបានអីចឹងលោកអត់ស្ដាប់វាយំអត់លោកស្ដាប់មកបាទអាហ្នឹងហើយឥឡូវបងគិតសិនទៅព្រោះរឿងនេះរឿងរបស់បងសម្រាប់ចិត្តខ្លួនឯងទេ ABC គាត់អាចបខំបានដែរតែគាត់ថាយើងជួយរកដំណោះស្រាយណាបងអាចគិតពិចារណាបានដំណោះស្រាយគឺមានតែទៅយកទៅនៅជាមួយនឹងខាងអង្គការហើយដូចយើងនិយាយពីខាងដើមមិញអញ្ចឹងឯងអរគុណសម្រាប់ការ live ផ្ទាល់យើងសូមស្អាតការ live ត្រឹមតែប៉ុណ្ណេះហើយនៅក្នុង view របស់យើងក៏យើងសូមសម្រាប់ព្រះសិនដែរកូន